នាថ្ងៃសៅរ៍នេះព្យុះទីហ្វុងថ្មីមួយទៀតបានបោកបាក់នៅលើតំបន់ភាគកណ្ដាលនៃប្រទេសជប៉ុនដែលនាំមកជាមួយនូវភ្លៀងធ្លាក់ខ្លាំងហើយបង្កជាគ្រោះរអិលបាក់ដីដែលបានផ្ដាច់ជីវិតមនុស្សម្នាក់នេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី24ខែកញ្ញាឆ្នាំ2022ទីភ្នាក់ងារអូតូនីយមជប៉ុនហៅកថា JMA បានឲ្យដឹងថាផ្នែកមួយចំនួននៃតំបន់ស្ថិតនៅភាគនិរតីរាជធានីតូក្យូបានទទួលរងនូវទឹកភ្លៀងក្នុងកម្រិតរហូតដល់200មីលីម៉ែត្រក្នុងរយៈពេល24ម៉ោងចុងក្រោយកត្រឹមព្រឹកថ្ងៃសៅរ៍នេះរីឯកម្លាំងខ្យល់បោកបក់នៃព្យុះទីហ្វុងដែលមានឈ្មោះថាតាឡាស់នេះគឺមានល្បឿនចន្លោះពី65ទៅ90គីឡូម៉ែត្រក្នុងមួយម៉ោងជាមួយគ្នានេះក្រុមហ៊ុនអាកាសនីនិងក្រុមហ៊ុនរថភ្លើងនៅតំបន់ភាគកណ្ដាលប្រទេសជប៉ុនបានប្រាប់ថាការផ្គត់ផ្គង់ថាមពលអាកាសនីនៅកាន់លំនៅឋានរបស់ប្រជាពលរដ្ឋប្រហែលជា 120,000 គ្រួសារត្រូវបានកាត់ផ្ដាច់ហើយសេវាកម្មរថភ្លើងល្បឿនលឿនមួយចំនួនក៏ត្រូវបានផ្អាកជាបណ្ដោះអាសន្នផងដែរចំណែកឯជនរងគ្រោះម្នាក់ដែលបានស្លាប់ដោយសារបំណាក់ដីគឺជាបុរសស្ថិតនៅក្នុងវ័យខ្ទង់40ឆ្នាំក៏បញ្ជាក់ផងដែរថាកាលពីថ្ងៃច័ន្ទសប្ដាហ៍នេះព្យុះទីហ្វុងដែលមានឈ្មោះថាណាន់ម៉ាដុលទើបតែបានសម្លាប់មនុស្ស2នាក់ហើយបង្កឲ្យមានការធ្លាក់ភ្លៀងខ្លាំងយ៉ាងជោគជាំជាកំណត់ត្រានៅតំបន់ភាគខាងលិចនៃប្រទេសជប៉ុនThank you.